ยะสันตาสันตะจันตาตะสารณะสารณะเอทะลกเทวะกนกนกอนาปิวะดาปะกาลังเทวดาทั้งหลายอันาเจพรหมเทวดาใครมันแม่นเจพรหมเทวดาใครเจนะเมียนจันงามรงอมเมียนพระรัตนตรัยเจเตปันเตระลังได้เมียนนึกนองក្នុងចន្លោះនៃលោជាអ្នកខ្វល់ខ្វាយក្នុងកិរិយាកាន់យកនៅប្រព័ន្ធនៃកន្តំតំកាលឯតេអាយ័ន្តតេវេវរកណកម្មយេមេរុរិយចេវសន្តោសន្តោសន្តោមុនេវរវចនាសតមេកាសមេកាសំទេវតាទាំងឡាយនោះអញ្ជើញមកមយានទៀនទេវតាដែលតាត់នៅលើភ្នំមេរុរៀងសន្តាំងតែមានដល់ប្រសាទសូមអញ្ជើញសូមទេវតាជាសម្បរទាំងឡាយអញ្ជើញមកកាន់ទេសមាគមដើម្បីតាមនៅពីនៃព្រះមុនីដល់ព្រះវរជាធម៌ដល់ប្រសាទលើងនាំឲ្យការសិក្រៃត្រែងអសាបេសចាងកវាលេសយាកាទេវៈចព្រមុដោយយ៉ាងអមកឯងកតាងបញ្ញាសាបកាតកាងណាដែលយើងបានប្រើហើយជាបនអាចឲ្យសម្រាញ់នៅសម្បត្តិទាំងពួងសម្យាទាំងឡាយបនទេវតាទាំងឡាយផងព្រមទាំងឡាយផងក្នុងចាងក្រវាលទាំងអង្គអនុមោទនាត្រេកអង្គបានតេអនុបោតានត្រាសមាគាសាសនារតាបមាតរអេតាហន្តអរកាទវិទេសតាយានឹងទេវតានឹងព្រមទាំងអង្គកាលបាបានអនុបោតានិយនៅបន្ទោហើយព្រៀងគ្នាចោត្រេកអក្នុងប្រពន្ធតសាសនាហើយចោលប្រាជ្ញាសិក្ដីប្រងអេតវេក្នុងការតាននៅប្រពន្ធតសាសនាដល់វេតែសាសនាសច្ចលោកាសវន្ធេបវត្តសាបតិសាសនាបច្ចលោកាញ្ចទេវិរៈកាន់សាបតិសោមហើយសេចក្តីចម្រើនកានមានដល់ប្រពន្ធសាសនាផងដល់សានលោកផងឲ្យបានសំតំកាលទៅសំទេវតាទាំងឡាយអភិបាលតាននៅប្រពន្ធសាសនាផងហើយបានសំតំការរៀងទៅសន្តឹងហន្តតកៃតាបេបរិវារេហេអតនោអនេគាសមនិងហន្តសង្អតាបេអញ្ញតិបេសំសានទាំងអង្គទាំងបរិវារទាំងឡាយរបស់ខ្លួនសូមឲ្យមានសេចក្តីសន្ទ្រលសូមឲ្យជាអ្នកអានអិនជាអ្នកអានអិនមានសេចក្តីតងបៃជាអ្នកមានចិត្តល្អព្រមទាំងចន់ជាញាតសន្តានទាំងអស់គ្នាយ៉ាងចិត្តវាតតវាសាងសតតេវកាចេរាសាងចន្ទយន្តាបណេវជាណាងសមង្កលានចាកវាលសង្ហាទេសតយនតតកាងកាលាងកោឡាហឡាងជាតាងយាវព្រះមនិវេតនាមនោប្រងទាំងទេវតាទាំងឡាយបាននាំគ្នាកណ្ដប់នៅមង្កលឯណាងអង12ឆ្នាំបណ្ដោះនាងទេវតាទាំងនងចាក្រវាទោកំប្រាំងកិនអង្កាយយមឡងក៏នៅតែមិនដឹងនៅមាំងក៏នៅត្រមណារីកោឡាហលក៏កានរអនដល់ពំជាទីនៅនៃព្រំយ៉ាងលោកនិយតោទេទេសេសាបបាបវិនិតនាយានសន្ត្រាសាបតងកែអមញ្ចន្តាតង្កយានរិយអេវមេតិកណោបេតាំងមង្កលានតាមបណាមអេព្រះបរមលោកនិយត្រនត្រាសំដែងឲ្យនៅមង្កលឯណាដែលជាគ្រឿងយ៉ាងបាបទាំងពួងឲ្យវិនិនរាជនទាំងឡាយរងដាប់នៅមង្កលឯណាឲ្យបានរួចចាតនទាំងពួងមនីទេវតាទាំងឡាយយើងកលឥឡូវនេះនៅមង្កលនៅដល់ប្រកបដៃកូនទាំងឡាយមានយ៉ាងនេះជាដា